ចា៎ជាដំបូងនេះខ្ញុំសុគន្ធីសូមជម្រាបសួរលោកសាស្ត្រាចារ្យវងសុធិរាដែលជាសាស្ត្រាចារ្យប្រវត្តិសាស្ត្រនិងសិលាចារឹកចា៎អរគុណច្រើនលោកសាស្ត្រាចារ្យតកតងទៅនឹងខេត្តអយុធ្យាលោកសាស្ត្រាចារ្យខេត្តអយុធ្យានឹងយើងឃើញថាមានការយល់ពីអ្នកចេះដឹងអ្នកសិក្សាប្រវត្តិសាស្ត្រឬក៏និស្សិតអីហ្នឹងគាត់ថាអយុធ្យានឹងគឺជាខេត្តរបស់ខ្មែរយើងពីយូរលង់ណាស់មកហើយហើយប៉ុន្តែមានការលើកឡើងថា អយុធ្យាបច្ចុប្បន្នហ្នឹងព្រោះនៅប្រទេសថៃអញ្ចឹងជារបស់ថៃថាតើវាមានរឿងរ៉ាវយ៉ាងម៉េចដែរលោកសាស្ត្រាចារ្យហើយសិលាចារឹកមានបានសរសេរបញ្ជាក់ដែរទេលោកសាស្ត្រាចារ្យចា៎តកតងនឹងប្រវត្តិរបស់អយុធ្យាហ្នឹងមានការបកស្រាយពីរយ៉ាងបកស្រាយទី1គឺតាមរយៈគង្គសាវតារបស់ខ្មែរហើយនឹងគង្គសាវតារបស់អយុធ្យាដែលបង្ហាញថាអយុធ្យាហ្នឹងវាកើតឡើងទៅជាទីក្រុងអយុធ្យាឬក៏ប្រទេសអយុធ្យាហ្នឹង នៅរវាងពាក់កណ្ដាលសតវត្សទី14គឺ1351ហើយបើយើងទៅលេងទីក្រុងបាងកកទៅមើលសារមន្ទីរពិពិធភណ្ឌជាតិទីក្រុងបាងកកហ្នឹងយើងនឹងឃើញទីរៀបចំស្ពតមួយចំនួនដោយធ្វើត្រាប់តាមសិលាចារឹកខ្លាំងៗមួយគេហៅថាសិលាចារឹករាមកំហែងហ្នឹងថាអយុធ្យាហ្នឹងវាកើតនៅក្នុងរវាងឆ្នាំ1357និង1358ប៉ុន្តែបើតាម ប្រភពចិននិងប្រភពពួកអ្នកប្រាជ្ញប្រចាំប្រទេសជាពិសេសលោកមៃឃើលវីករីដែលគាត់ដកស្រង់ប្រភពចិនហើយនៅសាលាចារឹកយកមកបង្ហាញនឹងឯងពួកអយុធ្យានឹងឯងគឺជាគេហៅថាមេដឹកនាំដែលបង្កើតដំបូងហ្នឹងគឺជាពូជពង្សស្ដេចខ្មែរទី2អង្គទៅដែលជាគ្រប់គ្រងនៅតំបន់លុបបុរីដែលជំនាន់អង្គសិលាចារឹករបស់ព្រះនាងអន្តរទេវីហ្នឹងថាប្រដាប់ជ័យមន្ទីរ7ហើយនៅជ័យរាជទី នេះមានបត្រាមកអង្គឈ្មោះនរិទ្ធបតន្ត្រវរ្ម័នហើយដែលព្រះអង្គបានបញ្ជូនទៅឲ្យគ្រប់គ្រងទឹកដីនៅលវតីលវតីហ្នឹងគឺត្រូវនៅតំបន់លុបបុរីដែលនៅភាគខាងជើងអយុធ្យាប្រហែលជា100គីឡូម៉ែត្រអីហ្នឹងយ៉ាងឆ្ងាយបំផុតហើយដល់អញ្ចឹងទៅ ដំណឹងជាអ្នកជំនាន់ក្រោយនៃក្រុមគ្រួសារហ្នឹងឯងដែលគ្រប់គ្រងនៅតំបន់ហ្នឹងហើយបានចុះមកភាគខាងត្បូងបង្កើតទីក្រុងអយុធ្យាហ្នឹងនៅក្នុងរវាងឆ្នាំ1350 1351ឯណោះ បាទហើយជាក់ស្ដែងនៅតំបន់ដែលហៅថាអយុធ្យាហ្នឹងលោកដែលឃើញវិទ្យាថាអត់មានសិលាចារឹកជាភាសាថៃជាអក្សរថៃឯទេរហូតដល់សតវត្សទី11មានសិលាចារឹកតែមួយគត់ដែលប្រើតួអក្សរខ្មែរហើយក៏ប្រើជាភាសាថៃនៅតំបន់ហ្នឹងហើយសូម្បីតែស្ដេចរបស់អយុធ្យាដែលសោយរាជនៅទីនោះតាំងពីសតវត្សទី14ដល់16ឯហ្នឹងពេលដែលគេ សរសេរសម្បត្តិលិខិតផ្លូវការអីសម្រាប់យ៉ាងគឺសរសេរតែជាអក្សរខ្មែរភាសាខ្មែរហើយសំឡឹកមាសចារឹកដែលគេរកឃើញនៅដូចជានៅខាងភូមិដែលបានរឹកអូសជាជ័យផនពេលដែលគេច្បាំងឈ្នះអយុធ្យាអីកាលពីសតវត្សទី11ហ្នឹងបង្ហាញអំពីរាជបញ្ជីអំពីការតែងតាំងមន្ត្រីជាន់ខ្ពស់របស់ស្ដេចហ្នឹងគឺប្រើតួអក្សរខ្មែរក្នុងការកត់ត្រាហើយមានក្រៅពីហ្នឹងគឺប្រើ អសរខ្មែរក៏ប្រើជាភាសាបាលីលោកមកឃើវិក្រីគាត់ពន្យល់ថារាជវង្សស្ដេចខ្មែរហ្នឹងផុតរលត់នៅអយុធ្យាហ្នឹងក្នុងរវាងឆ្នាំ1536ពេលដែលភូមាមកពីហង្សាវតីហ្នឹងធ្វើការវាយប្រហារដោយមានការគ្រប់គ្រងពីស្ដេចក្រាញ់ដែលជាជនជាតិថៃនៅឯកថាទីមោះមហាធម្មរាជាហ្នឹងដល់អញ្ចឹងទៅខាងភូមាហ្នឹងគេក៏លើកស្ដេចក្រាញ់ថៃនៅឯខាង ស្ដេចនៅខាងអយុធ្យាវិញប៉ុន្តែយ៉ាងណាក៏ដោយបើយើងពិនិត្យមើលលើកំណត់ត្រារបស់លោកស៊ីមុនដែលជាអ្នកការទូតជនជាតិបារាំងគាត់បានកត់ត្រាហើយនិយាយពីពេលដែលគាត់បានជួបដាច់នារីដែលជាស្ដេចចុងក្រោយនៃរាជវង្សមហាធម្មរាជាមកពីសុខោទ័យហ្នឹងគាត់បានអះអាងថាខ្លួនគាត់ហ្នឹងជាព្រះអង្គម្ចាស់ដែលទៅពីស្រុកខ្មែរទៅហើយ
មានអ្នកប្រាជ្ញអមេរិកាម្នាក់ដែលគាត់ធ្លាប់បានចូលអានឯកសារនៅក្នុងបណ្ណាល័យរបស់ស្ដេចរៀនទី1របស់រាជវង្សរតនកោសិននឹងគេហៅសុទ្ធយោសាចលាលោកបង្ហាញឃើញថាគុំសាវតារបស់អយុធ្យាដែលចាស់ជាងគេនឹងបានបង្ហាញថាស្ដេចដែលកសាងអយុធ្យានឹងក៏ជាស្ដេចដែលទៅទីអង្គរដែរជាធម្មតាទៅទីអង្គរបានអញ្ចឹងវារឿងវា ដូចជានៅថ្មីថ្មីក្នុងការដែលយើងខ្វល់ខ្វាយទៅមើលថាតើអ្នកដឹកនាំនៅអយុធ្យានឹងគាត់ជាថៃឬក៏ជាខ្មែរនឹងឯងហើយបាទនៅក្នុងចំណោមអ្នកប្រាជ្ញគេបានពន្យល់ច្បាស់ប្រហែល20-30ឆ្នាំចុងក្រោយនឹងគេថារដ្ឋថៃពិតប្រាកដនឹងគឺកើតឡើងនៅឯសកលតៃដែលសារនៅទីនោះមានកាលាចារឹកអសតថៃភាសាថៃចាប់ពីទសវត្សរ៍1750មកដល់ឆ្នាំ2500ឬ40ឆ្នាំ តាមខ្ញុំចាំហើយទីកន្លែងនោះហើយដែលគេគិតថាជាមូលដ្ឋានរបស់ថៃដំបូងចំណែកអយុធ្យានេះមិនទាន់ខ្លាយជាថៃទេប្រហូតមកដល់សតវត្សរ៍ទី15ទើបមានពួកជនជាតិថៃនឹងចូលមករស់នៅកាន់តែច្រើនឡើងច្រើនឡើងបាទជាហេតុនាំឲ្យអ្នកដឹកនាំនឹងក្រោយមកឲ្យប្រើភាសាពីរប្រើភាសាខ្មែរផងប្រើភាសាថៃផងដើម្បីសម្រួលដល់ប្រជាជនរស់នៅក្រោមការគ្រប់គ្រងរបស់ខ្លួនលោកសាស្ត្រាចារ្យ ថាតើខ្មែរយើងមានទំនាក់ទំនងជាមួយភូមិមេដែរទេបើសិនជាយើងកំណត់មើលតាមរយៈប្រពៃណីនិងទម្លាប់ខ្ញុំឃើញអ្នកប្រាជ្ញម្នាក់គាត់ឈ្មោះ ពីខាងអយុធ្យាទៅហើយនឹងមានរឿងរ៉ាវជាច្រើនទៀតដែលជាពិសេសរឿងកតិលោករឿងអីហ្នឹងបំណងជាខ្មែរយើងក៏ចម្លងមកពីខាងភូមិមកពីខាងអីដែរចា៎ក្រៅពីហ្នឹងនៅមានប្រពៃណីនៃការហៅឋានន្តរៈមានរបស់មន្ត្រីជាន់ខ្ពស់មួយចំនួនហ្នឹងដូចជា ពញាដូចជាកុញ្ញាអីហ្នឹងគឺសង្ស័យថាមកពីខាងភូមិយ៉ាងដែរប៉ុន្តែបើនិយាយអំពីប្រវត្តិសាស្ត្រនៃការតាក់ទងដោយផ្ទាល់រវាងភូមិជាមួយខ្មែរយើងរកឃើញទេឃើញតែតាមរយៈរឿងព្រេងរឿងអីហ្នឹងដែលជាពិសេសរឿងព្រេងតាក់ទងនឹងការប្រកបហេតុដែលលោកចូលជាដែរគាត់យកមកបញ្ចូលនៅក្នុងរបាយខ្សត់ខ្មែរក្នុងរវាងទសវត្សរ៍1800 បាទបន្ទាប់ពីប្របាទបាទបន្ទាប់ពីប្របាទជ័យមន្ទីរ9នៅចូលបាទកាប់ទឹកហ្នឹងគឺរឿងហ្នឹងវាកើតឡើងដំបូងនៅអ៊ីស្រុកភូមិឯណោះទេដែលគេមានជាលក្ខណៈរឿងព្រេងនិទានថាអ្នកដាំចំការសត្វម្នាក់បានឡើងឈ្មោះស្ដាប់ធ្វើអីហ្នឹងហើយរឿងហ្នឹងវាត្រូវបានផ្សព្វផ្សាយមកដល់ជើងម៉ៃហើយផ្សព្វផ្សាយចូលទៅខាងឡាយរឿងប្របាំងខាងវៀតណាមខាងអីហ្នឹងតែមានការនាំមកទៅខ្មែរដែរហើយដល់កូនមក ដល់ទៅពេលដែលយើងបាត់បង់ទុនសាវតាប្រកបនឹងពីសម័យបុរាណទៅដល់ពេលស្ដេចបញ្ជាឲ្យពួកអ្នកចេះដឹងអីគាត់រៀបចំរបាយខ្សត្យទុនសាវតាខ្មែរឡើងវិញក៏ចេះតែបញ្ចូលរឿងព្រេងមួយចំនួនចូលមកឲ្យអ្នកប្រាជ្ញបារាំងដោយសារខ្វះខាតព័ត៌មានពីសាលាចារឹកពីអីណាគាត់ក៏បញ្ចូលសាច់រឿងព្រេងនិទាននឹងមកក្នុងប្រវត្តិសាស្ត្រខ្មែរដែលនាំឲ្យយើងយកមករៀនរហូតដល់ថ្ងៃនេះឯងអានឹងនិយាយពីការទំនាក់ទំនង ខាងវប្បធម៌ខាងប្រពៃណីប៉ុន្តែលោកមៃគើវិក្រីគាត់បានពន្យល់ថាភូមិមានទំនាក់ទំនងជាលក្ខណៈមិនផ្ទាល់ជាមួយខ្មែរដោយសារគាត់សង្កេតឃើញថាភូមិធ្លាប់វាយអយុធ្យាឈ្លានពានអយុធ្យានឹងចំនួន2លើកទី1នៅឆ្នាំ1568ហើយក៏បានកាន់កាប់បាននៅឆ្នាំ1609ហើយបន្ទាប់ពីនរិសួនគាត់វាយរំដោះអានិស្រៈភាពចេញពី ភូមិនឹងបានគាត់បានលើកទ័ពមកវាយលោកឯងដែលធ្លាប់បានជួយគាត់ក្នុងការរំដោះអនិច្ចាភាពចេញពីភូមិនឹងដែរនៅឆ្នាំ1587ហើយលើកទី2នឹងវាយដណ្ដើមយកលោកឯងបានសម្រេច
ហើយមកដល់ពេលដែលគូមាវាអយុធ្យាជាលើកទី2នៅឆ្នាំ1760ហើយស្ដាប់បន្តិចអយុធ្យាអយុធ្យាជាថាពលហ្នឹងឯងក្រោយពីរំដោះស្រុកពីបានវិញហ្នឹងពលាតៈឬក៏តាក់ស៊ីនហ្នឹងបច្ចៅតាក់ស៊ីនហ្នឹងគាត់បានបញ្ជូនតបមកលុកលុយស្រុកខ្មែរដែរនៅឆ្នាំ1769ហើយ 10 ឆ្នាំក្រោយមកហ្នឹងក៏បន្តលុកលុយវិសាទៀតដោយសារលើកទី1ហ្នឹងមិនសូវបានសម្រេចដែរដោយសារតាក់ទីហ្នឹងគាត់មានបញ្ហាសុខភាពផ្លូវចិត្តនៅខាងស្រុកគាត់ហ្នឹងហើយមេដឹកនាំកងទ័ពដែលឈ្លានពានទៅខ្មែរហ្នឹងក៏វិលត្រឡប់ទៅវិញហើយធ្វើរដ្ឋប្រហារឡើងកាន់អំណាចជាស្ដេចនៅស្រុកថៃរហូតមកផងចំណុចហ្នឹងហើយដែលនាំឲ្យលោកមេខាវិករីថាទំនាក់ទំនងរបស់ភូមិជាមួយនឹងខ្មែរហ្នឹងមានលក្ខណៈបន្ទាល់ខាងតែកា